ោកជុនសុផាតស្ថាបនិកនិងជាអគ្គនាយកក្រុមហ៊ុនហូយុន Agriculture សម្ដែងនូវការអរគុណចំពោះសិក្ខាកាមដែលបានចូលរួមក្នុងវគ្គមួយនេះនាថ្ងៃអាទិត្យទី5ខែកុម្ភៈឆ្នាំ2023កន្លងទៅនេះក្រុមហ៊ុនហូយុន Agriculture បានរៀបចំវគ្គបណ្ដុះបណ្ដាលបច្ចេកទេសកសិកម្មមួយស្ដីពីការដាំដុះដំណាំដូងលក្ខណៈអាជីវកម្មនៅសាលប្រជុំរបស់រោងចក្រធុនតូចផលិតនិងចែកចាយជីធម្មជាតិហូយុនលោកជុនសុផាតបានមានប្រសាសន៍ថាលោកពិតជាសប្បាយចិត្តនឹងសូមថ្លែងអំណរគុណយ៉ាងខ្លាំងចំពោះសិក្ខាកាមទាំងអស់ដែលបានចំណាយថវិកានិងពេលវេលាដើម្បីចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលមួយនេះលោកបានបញ្ជាក់ទៀតថាមូលហេតុដែលនាំឲ្យលោកបង្កើតវគ្គនេះឡើងគឺលោកមើលឃើញថាដំណាំដូងជាដំណាំសក្តានុពលមួយដែលយើងអាចប្រមូលផលបានជាប្រចាំប្រសិនបើយើងធ្វើតាមបច្ចេកទេសត្រឹមត្រូវការកំណត់នីតិថ្លៃដើមច្បាស់លាស់និងការរៀបចំនៃការគ្រប់គ្រងចំការបន្ថែមពីនេះទៅទៀតគឺលោកចង់ប្រមូលកសិករដើម្បីចងក្រងជាក្រុមមួយក្នុងការផ្ដល់គំនិតផ្សេងៗឲ្យគ្នាទៅវិញទៅមកតាមរយៈទំនាក់ទំនងនិងការដាំដុះដំណាំនិងរកដំណោះស្រាយទីផ្សារខ្លះៗដើម្បីដំណាំដូងរបស់ខ្លួនកំពុងដាំក៏ដូចជាការបង្ហាញពីសង្វាក់ផលិតកម្មផលិតជីធម្មជាតិរបស់លោកផងដែរអ្វីដែលពួកយើងបានចែកឡើងបីជាអត់បានគ្រប់ជ្រុងជ្រោយក៏ដោយប៉ុន្តែខ្ញុំគិតថាវាជាចាយឡាយមួយសម្រាប់ចែកឡើងហើយពាក់ព័ន្ធជាមួយនឹងកម្មវិធីដូងនេះអ្នកពួកយើងដែលចង់ចែកលែកខ្លាំងទៅដោយកណីថ្លៃដើមវាជារូបមន្តទេអញ្ចឹងក៏ចង់បញ្ជាក់ជាមួយនឹងខាងអ្នកថាខាងរដ្ឋបាលចូលរួមឲ្យហ្នឹងវាជារូបមន្តអញ្ចឹងរូបមន្តហ្នឹងនៅពេលដែលយើងខ្វះខាតយើងគិតចូលទៅខ្ញុំថាយើងដូចចេះមួយអញ្ចឹងអ្វីដែលនេះឲ្យពួកខ្ញុំនឹងធ្វើជាតារាងដាក់បញ្ចូលក្នុងក្រុមនឹងទៀតដើម្បីឲ្យកាន់តែពិសេសថាយើងអាចគិតតទៅបានព្រោះអ្វីដែលយើងអត់គិតផ្លៃដើមបានវាជាបញ្ហាសម្រាប់ការចាយវាអត់ដឹងចំណេញអត់ដឹងខាតនេះជាអ្វីដែលចង់រៀបមួយហើយតែប៉ុនបច្ចេកទេសការវិបត្តិមិញដែលបាននេះមកហ្នឹងខ្ញុំគិតថាសំខាន់នៅអ្វីដែលយើងត្រូវដឹងការថែទាំបើកាត់ដាំពួកខ្ញុំអត់ទៅខ្ញុំបដោតប្រហែលតែការវិបត្តិហ្នឹងពួកខ្ញុំព្យាយាមកាត់ផ្លៃតែប៉ុនការដាំច្រើនចឹងដាំដោយជំនាញជួនហ្នឹងរូបមន្តហ្នឹងវាខុសគ្នាពេញទឹកពេញដីបើសិនតែខ្ញុំធ្លាប់ជួវិញមានអា5ម៉ែត្រមាន6មាន7អញ្ចឹងបងអត់ប្រវត្តិទេយក100ចែកនៅចន្លោះតែគាត់ដាំនឹងមកចេញហើយចេញចំនួនហើយអានេះវាជារូបមន្តមួយសម្រាប់យើងប្រកិតដឹងថានេះហើយការថែទាំថាអីនៅពេលវាមានក្បួនមានខ្នាតវាត្រឹមទៅទៅអាទាំងអស់ហ្នឹងវាដើម្បីឲ្យយើងដឹងច្បាស់ថាតើយើងចាយលុយប្រមាណហើយរយៈពេលប្រមាណហើយពេលណាដែលប្រមូលផលអញ្ចឹងការដាំដូងគឺជាការវិនិយោគមួយដែលច្បាស់លាស់ហើយខ្ញុំពេញចិត្តហើយនឹងលើកប្រធានបទនេះមកដោយសារតែដូងវាអត់ដូចដំណាំផ្សេងទេមានន័យយើងអាចប្រមូលផលបន្តរហូតបន្ទាប់ពីបានចំណាយពេលវេលាមួយថ្ងៃក្នុងវគ្គបណ្ដុះបណ្ដាលនេះសិក្ខាកាមហាក់មានអារម្មណ៍សប្បាយរីករាយនៅអ្វីដែលពួកគាត់ទទួលបាននិងឆ្លប់បញ្ចាំងនៅចំណុចខ្វះខាតខ្លះៗដែលគាត់បានធ្វើកន្លងមកជាពិសេសបានស្គាល់ម្ចាស់ចម្ការផ្សេងៗបន្ថែមទៀតដើម្បីផ្លាស់ប្ដូរគំនិតយោបល់គ្នាទៅវិញទៅមកឈានទៅរកភាពល្អប្រសើរក្នុងវិស័យកសិកម្មវាសួរបងដងស្ថាបការនឹងវាគ្មិនខ្ញុំមានសេចក្តីសោមនស្សរីករាយដែលបានចូលរួមសិក្ខាសាលានៅពេលវេលាពេញមួយថ្ងៃហើយខ្ញុំជឿថាកម្មវិធីនេះវាល្អដោយសារបងនេះថាចង់មានកម្រងដាំដូងក៏យើងអាចធ្វើ plan ដោយវាគ្មិនក៏បានវគ្គបណ្ដុះបណ្ដាលតាំងពីព្រឹកដល់ពេលនេះហើយទី2អ្នកដែលបានដាំហើយក៏ត្រូវមានការបတ်សោតបន្តទៀតហើយនឹងមានការចែករំលែកហើយចំពោះរូបខ្ញុំផ្ទាល់
ជាបទពិសោធន៍ដូចជាអត់មានការចែកចំណេះអីក្រៅពីទីផ្សារទេភាសា20ឆ្នាំហើយដែលយើងបានប្រមូលផលជាង20ឆ្នាំហើយទីផ្សារក្នុងស្រុកគឺអត់ខ្វះដោយសារដូងវាជាផលិតផលកែច្នៃដូងខ្ចីវាហូបទឹកដូងល្មមធ្វើជាហួយនេះបាត់សំណងតោះដូងចាស់បន្តិចយើងយកធ្វើដូងប្លុកឬមួយក៏នៅសល់ទីធ្វើកាបាទដូងទុំយើងអាចយកធ្វើប្រដកក្នុងមួយឆ្នាំយើងលក់បាន 4-50,000 ដើមដែលពីមុនមកតែលើវាធ្លាក់ដោយសារគេដាំច្រើនអញ្ចឹងយើងគិតទៅហូបផ្លែវិញតមកទៀតគិតហូបផ្លែអញ្ចឹងហើយបងខ្ញុំប្រកាសជាឡានកាហ្វេកែច្នៃកាហ្វេដូងនិងកាហ្វេរសជាតិកិនជាមួយផ្លែឈើផ្សេងផ្សេងហើយវេចខ្ចប់ជាមួយដូងខ្ញុំអត់លក់ទៅសារទំនើបទេដោយសារលក់បានហោអញ្ចឹងខ្ញុំកែច្នៃកែច្នៃដូងមួយខ្ញុំលក់បានប្រហែល $3បើដូងចាស់កាន់តែចាស់កាន់តែបានច្រើនក្នុងមួយកែវយើងចំណាយក្នុងមួយផ្លែដូងចាស់ខ្លាំងយើងចំណាយទាំងដើមប្រហែលជាអស់ជា $2ទាំងកែវទាំងទឹកស្ករអីតែយើងអាចចំណូលបាន $6-$7ក៏យើងបើករបៀប franchise មកកាយយើងលក់ពីរអត់បញ្ហាសុខពេញកាហ្វេក៏លក់16ហ្នឹងហេតុអីយើងធំជាងលក់បានអញ្ចឹងចកាខ្ញុំមាននៅជាប់ដងព្រែកហើយថ្ងៃក្រោយខ្ញុំក៏មានកំណត់បង្កើតជាតំបន់កសិទេសចរហើយចាក់សាច់ហើយមានពេលអាចបង្កើតកម្មវិធីទៅចកាខ្ញុំបានបាទអាចបោះតង់ហើយចុងចប់នៅរយៈពេល3ខែទៀតនឹងធ្វើហាងហើយជើញបងប្អូនចូលរួមហើយបើទីផ្សារលក្រោយអាចតែងពេលក្រោយតាមពិតខ្ញុំឃើញតាម Facebook វិញណាលោកគ្រូចាដល់ពេលបងអូនវាប្រាប់ថាមានបរិញ្ញាមានអីចឹងទៅខ្ញុំក៏ថាឲ្យចុះឈ្មោះមកចូលរៀនដែរចឹងណាចាអញ្ចឹងខ្ញុំអត់មានបទពិសោធន៍ក្នុងការដាំឬក៏អីដូចលោកគាត់ឡើងមកមិញទេអញ្ចឹងខ្ញុំដាំផ្សេងព្រោះតែខ្ញុំចូលចិត្តចាចូលចិត្តអារបៀបដាំដុះនៅផ្ទះខ្ញុំស្អីក៏មានដែរខ្ញុំអត់អត់នៅស្ងៀមចាអញ្ចឹងជីក៏ដោយអីក៏ដោយខ្ញុំមើលទៅថាដូចថាលោកគាត់ចេះបង្កើតអាការផលិតជីយើងជាខ្មែរអញ្ចឹងវាជួយដល់ពលកម្មនៅក្នុងស្រុកទៀតអញ្ចឹងខ្ញុំសប្បាយចិត្តតែខ្ញុំអត់អ្នកជំនាញអីណានេះនិយាយត្រង់ចាតែហើយខ្ញុំដាំខ្ញុំអីហ្នឹងគឺខ្ញុំពឹងលើគេទាំងអស់អញ្ចឹងកន្លងមកវាមានការខូចខាតឬទុនយើងដែលដាក់ទៅគឺយើងអត់បានទទួលទេសំបីតែថាទុនហ្នឹងយើងត្រូវបាន7 8ឆ្នាំខ្ញុំដាំចន្ទទីទេខ្ញុំអត់មានដាំដូងទេតែឥឡូវនេះរៀនពីដូងខ្ញុំក៏ចង់បន្តិចបន្តួចដែរហើយមើលទៅលោកមិញគាត់មានបទពិសោធន៍ខ្លាំងមែនទែនហើយគាត់មានកូនដូងកូនអីទៀតអញ្ចឹងសប្បាយចិត្តមកវាមានគ្រប់អ្នកទាំងអស់គ្នាគ្រប់នៅទីនេះចាអញ្ចឹងបទពិសោធន៍បានទទួលហើយនឹងការថែទាំដាំមានការផលិតជីទៀតអញ្ចឹងណាអញ្ចឹងបើលើកក្រោយមានបរិញ្ញាការផលិតជីខ្ញុំអាចមកម្ដងទៀតសប្បាយហ្នឹងហើយចាអត់មានអីគ្រាន់ថាមកទីហ្នឹងគឺទី1បានមិត្តភាពเนาะចាទី2បានចំណេះដឹងចាអញ្ចឹងចំណេះដឹងហ្នឹងគឺបានច្រើនមែនតែនព្រោះបងប្អូនទាំងអស់គ្នា
អូអាជីវកម្មគឺខុសៗគ្នាទោះបីអ្នកខ្លះជាការគ្រប់គ្រងឲ្យគេក៏ដោយអាហ្នឹងក៏មានបទពិសោធន៍រៀងៗខ្លួនចាចាអញ្ចឹងខ្ញុំអត់មានអីគ្រាន់ថាសប្បាយចិត្តបើលើកក្រោយខ្ញុំនឹងព្យាយាមព្រោះខ្ញុំចង់ដាំតិចៗដែរណាចាហើយបើបរិញ្ញាលើកក្រោយ discount ឲ្យថែទៀតទេខ្ញុំប្រមូលគ្នាមកទៀតណាអរគុណអត់ចេះនិយាយទេណាចាជាកិច្ចបញ្ចប់គឺពិធីចែកវិញ្ញាបនបត្របញ្ជាក់ការសិក្សាដល់សិក្ខាកាមដែលបានចូលរួមនឹងថតរូបអនុស្សាវរីយ៍ដែលជានិមិត្តសញ្ញានៃការសិក្សាទំនាក់ទំនងល្អជាមួយគ្នានាពេលអនាគតបន្តទៀត